គោរពលោកទៀងអស់លោកលោកស្រីអូនអូនខ្ញុំរីករាយមែនតើដោយសារថាថ្ងៃនេះខ្ញុំមានឱកាសផ្សព្វផ្សាយណាដែលយើងមានឱកាសបានចែករំលែកបទពិសោធន៍ជូនបងប្អូនមិនដែលបានសូមបញ្ជាក់ថាបទពិសោធន៍នេះគ្រាន់តែជាមេរៀនតែតែជោគជ័យគឺអាស្រ័យទៅលើការយកទៅអនុវត្តអញ្ចឹងបាទខ្ញុំថាជោគជ័យច្រើនណាស់តែយើងបានរៀនបទពិសោធន៍ពីឯកសារជនមុនយ៉ាងពីអ្នកដែលទទួលបានជោគជ័យនៅក្នុងសង្គមមុននឹងឈានទៅដល់ឱកាសសម្រាប់តល់ឲ្យបងប្អូនចង់សួរអត់ទៅលើបទពិសោធន៍ដែលខ្ញុំធ្លាប់បានឆ្លងកាត់ខ្ញុំសូមជម្រាបតទៅទៅជីវៈប្រវត្តិរបស់ខ្ញុំខ្ញុំឈ្មោះខែសំវត្តកើតនៅថ្ងៃទី12ខែ9ឆ្នាំ1962ចាស់កើតនៅទីក្រុងភ្នំពេញប៉ុន្តែទៅពុកគឺជាអ្នកនៅក្នុងអ្នកដើមតាអ្នកកំពុងធំហើយម្ដាយគឺអ្នកខែកំពុងឆាំងខ្ញុំមានបងអូន9នាក់ខ្ញុំជាកូនទី8បើមើលទៅដូចរងសុយទៀតហើយអពុកម្ដាយនឹងមានប្រវត្តិជាមន្ត្រីរាជការមានប្រវត្តិអ្នកធំអ្នកអីប្រវត្តិអ្នកធ្វើការនេះព្រោះឥឡូវមើលទៅអពុកម្ដាយខ្ញុំប្រវត្តិនៅនោះដល់ឥឡូវអាយុជិត90ហើយអញ្ចឹងសូមបញ្ជាក់បងប្អូនទីដែរ90ឆ្នាំមុនគឺថាឱកាសនៃការរៀនសូត្ររបស់គាត់ខែជាប្រវត្តិជាយើងចាអញ្ចឹងគាត់សូមប្រាប់ថាអ្នកលោកស៊ីតូតតាក់បងប្អូនហើយក្នុងក្រុមគ្រួសារខ្ញុំតោះអត់មានអ្នកណាមួយជាមន្ត្រីនៃពុកនៃធំទេជាខ្ញុំបានអភិវឌ្ឍន៍នេះនៅចុងឆ្នាំ1987ចា៎ហើយហើយនៅក្នុងពេលដែលសិក្សាទៀតចា៎សិក្សាដោយបងប្អូនដែរខ្ញុំជានិស្សិតដែលបានបញ្ចប់ការសិក្សានៅឆ្នាំ1990នៅវិទ្យាស្ថានសេដ្ឋកិច្ចចា៎វិទ្យាស្ថានសេដ្ឋកិច្ចហើយពេលនោះគឺរៀនផងក្រោយពីរៀនអភិវឌ្ឍន៍ទៀតរៀនផងរកស៊ីចិញ្ចឹមជីវិតផ្ទាល់ខ្លួនផងហើយមានកូន2នាក់កូនប្រុស2នាក់ឥឡូវកូនប្រុសទី1បានជាអភិបាលទីហើយកូនប្រុសខាងក៏កំពុងតែបន្តការសិក្សាអនុបណ្ឌិតនៅប្រទេសអូស្ត្រាលីហើយកូនប្រុសទី2ក៏កំពុងតែបន្តការសិក្សាមានអាយុ17ឆ្នាំចា៎នេះជាព័ត៌មានសំខាន់សំខាន់ទាក់ទងទៅនឹងជីវប្រវត្តិតខ្លួនរបស់ខ្ញុំហើយនៅមួយទៀតគឺប្រវត្តិនៃការងារចា៎ប្រវត្តិការងារគឺថាមកដល់ថ្ងៃនេះឈរនៅកន្លែងនេះមកបងប្អូនទាំងអស់គឺមានន័យថា26ឆ្នាំមកធ្វើលេខ52អាយុ52តែអាយុពិតប្រកបដូចមិនចូលដល់ទេអាយុពិតប្រកបគឺតែ50ចាតែចូលមកនៅនិយាយពីប្រវត្តិរបស់កាលហ្នឹងត្រឡប់មកពីសម័យ3ឆ្នាំ8ខែ20ថ្ងៃហើយធ្វើមិនកន្លែងអាយុមួយឆ្នាំ2ឆ្នាំបានរៀងបានចាយើងខាតអស់3ឆ្នាំ8ខែចាហើយមានមោទនភាពបន្តិចដែរតើទៅនៅអតីតកាលហ្នឹងថាចង់រៀនចេះនឹងឃើញកន្លងអស់ហើយនៅចង់រៀនចង់រៀនក៏ដាក់ចូលទៅរៀនអញ្ចឹងបានរៀនសូត្រនៅសាលាបាទុះចាអញ្ចឹងហើយបានបញ្ចប់ការសិក្សានៅឆ្នាំ1990ហើយក្លាយទៅជាបុគ្គលិកមន្ត្រីរាជការនៅក្នុងអគ្គនាយកដ្ឋានចំការក្រសួងនៃខេត្តសាលាបង18ខែសម័យនោះពេលយើងបញ្ចប់ការសិក្សាគេឲ្យយើងទៅសាលាបងហើយមែនតិចតួចអីសាអត់សម្បាននៅក្នុងទីក្រុងឯងនៅអាស័យកាយប្រៃនឹងឆ្ងាយដែរនៅក្នុងក្រុងហ៊ុនចំការក្រសួងទទួលទុកកាត់ខ្ចៃខ្ចងកាត់ខ្ចៃខ្ចងឡានចាហើយបន្តែខំប្រឹងធ្វើហើយរៀនសូត្រពីបងបងកញ្ញុកឋានការក្រសួងសម័យនោះគេ
ីមានក្រុមហ៊ុនសម្រាប់គុតគងសម្ភារៈឲ្យចំការកៅស៊ូមានជាផ្សេងគឺគ្រឿងឡាគ្រឿងចាក់ចោលហើយអញ្ចឹងខំប្រឹងធ្វើហើយដោយមានបទពិសោធន៍ផ្នែកគណន័យដែលមានចិត្តវិស្វកម្មសេដ្ឋកិច្ចគេប្រគល់អាការងារឲ្យសារឬបញ្ជីនោះអានឹងឈឺក្បាលហើយឈឺក្បាលប៉ុន្តែខំប្រឹងតស៊ូអត់ធ្មត់តែចិត្តដូចខ្ញុំនិយាយប្រវត្តិការងារដែលប្រគល់បានជោគជ័យនេះគឺទី1ម្នាក់ម្នាក់មើលបទពិសោធន៍ខ្ញុំសូមបទពិសោធន៍ប៉ុន្តែវាត្រូវមានចំណងចំណូលចិត្តដែរហើយខ្ញុំជាផ្នែកណាដែលមានចំណងចំណូលចិត្តតាំងពីអាយុ11ឆ្នាំមុនទៅសម័យរបស់3ឆ្នាំ8ខែខែអ្វីដែលចូលចិត្តមើលជាងគេគឺចូលចិត្តមើលទឹកដៃអ្នកនិពន្ធដែលនិយាយពីមេដឹកនាំអញ្ចឹងចូលចិត្តមើលណាហើយពេលចូលត្រឡប់មកវិញតើរឿងសុភ័ណ្ឌក៏រឿងសុភ័ណ្ឌណាដែលនិយាយអំពីអ្នកដឹកនាំចា៎នៅពេលនោះលើតែថាគេមានការរួមរងនយោបាយចាប់ដើមតាមតាដល់តែចាប់ដើមតាមតាចាប់ដើមចូលរួមចូលរួមជាមួយនឹងគណៈបកប្រជាជាសមាជិកសកម្មគេអត់ស្គាល់ទេចាចប់មកក្រោយមកបានចាប់ដើមមកដល់ឆ្នាំ1995ចូលជាមួយនឹងគណៈបកជាតិខ្មែរបញ្ចប់មកពេលនោះនិកាយប្រាំមកដល់ឆ្នាំ2002គឺជាសមាជិកគ្រប់គ្រងសុខសាន្តបន្តខំប្រឹងធ្វើការងារគិតទៅពីឆ្នាំ90រហូតមកដល់ឆ្នាំ2003គឺ11ឆ្នាំបាត់ថ្លៃទៅជាតំណាងជាប្រចាំមណ្ឌលសិរីបងប្អូនទាំងអស់10ឆ្នាំមុនបងប្អូនអង្គត្រូវធ្វើដំណើរមួយថ្ងៃវត្តរាជបានដល់ខេត្តសៀមរាបចាំមានតែចង់ទៅចាហើយត្រូវបែកផ្ទះត្រូវបែកកូនត្រូវបែកស្វាមីតាមម្នាក់ម្នាក់គឺជារឿងសំខាន់សម្រាប់ស្ត្រីទីកូននិងស្វាមីអញ្ចឹងត្រូវកាត់ទៅនេះបើជាបទពិសោធន៍ទៅបន្តមកទៀតដល់ឥឡូវចាឲ្យខ្ញុំខ្លាយទៅជាអ្នកដំណើររាជតើតែសូមជាដែរខ្ញុំឆ្លើយទៅតាមដំណើររាជជាសមាជិកសកម្មជាប្រធានចលនាស្ត្រីហើយជាបេក្ខជនដំណើរនេះឆ្នាំ2003រហូតមកដល់ឆ្នាំ2008ក្រោយទៅជាអគ្គលេខាធិការរបស់គណៈបក្សសង្គ្រោះជាតិរហូតមកដល់ឆ្នាំ2008ជាប់ជាតំណាងក្នុងមណ្ឌលសិរីរបស់ទៀតហើយឆ្នាំ2013ជាប់តំណាងនៅគណៈបក្សសង្គ្រោះជាតិចា៎ចឹងខ្ញុំសូមសង្ខេបប៉ុណ្ណឹងប៉ុន្តែសូមផ្ដាំឲ្យប្រាប់ទៀតថាបទពិសោធន៍មិនមែនជាការធ្វើឲ្យយើងជោគជ័យទេប្រមានចំណងចំណូលចិត្តត្រូវមានការអភិវឌ្ឍប្រកបដោយភាពអំណត់អត់ធ្មត់តស៊ូហើយត្រូវស្គាល់បញ្ហាទាំងអស់ហើយមានជំនឿជឿជាក់លើខ្លួនឯងនិងមានជំនឿជឿជាក់លើអ្នកដទៃហើយបើយើងមានជំនឿជឿជាក់លើខ្លួនឯងមិនមានជំនឿជឿជាក់ដល់អ្នកដទៃយើងប្រកបជាមិនទទួលបានជោគជ័យយើងនឹងធ្វើឲ្យកាងាររបស់យើងរៀបចំនឹងបានជោគជ័យខ្ញុំសូមផ្ដាំតាមទៀតជឿជាក់លើខ្លួនឯងជឿជាក់លើអ្នកដទៃហើយអត់ចាស់សូមអរគុណ